ាន់ពរជាញោមពុទ្ធបរិស័ទទាំងអស់គ្នាជាញោមនៅខាងក្រោយការងាររួចហើយសូមអញ្ជើញមកទាំងអស់គ្នាដើម្បីនឹងចាប់ផ្ដើមកម្មវិធីបុណ្យរបស់ជាញោមទាំងអស់គ្នាជាដំបូងខ្ញុំព្រះករណាអាត្មាភាពសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃនិងសូមនមស្ការចំពោះព្រះធេរានុធេរៈគ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងពិធីបុណ្យនេះសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ពិសេសគឺញោមប្រុសញោមស្រីជាម្ចាស់ដើមទៀនជាធិតាមុនដែលមានសទ្ធាជ្រះថ្លាជាយូរខែឆ្នាំណាស់មកហើយដែលតាមដើមមកគឺញោមសូសាវៀបបានរៀបចំមុនបច្ច័យបួននេះជាយូរណាស់មកហើយតែ2ឆ្នាំហ្នឹងណាហើយពីឆ្នាំហើយអញ្ចឹងមានន័យថាបុណ្យរបស់ញោមកើតអស់រយៈកាលពីឆ្នាំហើយបុណ្យកើតឡើងដោយការគិតបុណ្យកើតឡើងដោយការនិយាយបុណ្យកើតឡើងដោយការធ្វើអញ្ចឹងការគិតការនិយាយការធ្វើនឹងមានចាប់តាំងពីថ្ងៃដំបូងរហូតដល់ថ្ងៃនេះលោកហៅថាអបិចេតនាមន្តនចេតនាបរមរចេតនាចេតនាកើតមាននៅពេលមុនធ្វើមុនចេតនាកើតមាននៅពេលកំពុងតែធ្វើមុនចេតនាកើតមាននៅពេលដែលធ្វើមុនរួចហើយចេតនាគឺបំណងជាថាក្នុងការធ្វើមុនកុសលរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាអញ្ចឹងញោមសារៀបជាមនុស្សដំបូងដែលជាអ្នកមានគំនិតចង់ធ្វើបុណ្យហ្នឹងក៏ចែកផ្សេងៗក៏ស្របតាមយោតាមអញ្ចឹងបុណ្យហ្នឹងក៏កើតឡើងតាមលំដាប់កាលការរួមសាមគ្គីគ្នាជាអាយុឆានរហូតមកដល់ពេលហ្នឹងសូមអនុមោទនាព្រះអរចំពោះបុណ្យកុសលដែលញោមពុទ្ធបរិស័ទឯកានមានអស់រយៈកាល2ឆ្នាំយល់មកមកច្រើនណាស់បងអញ្ចឹងថ្ងៃនេះជាថ្ងៃសុខមួយកើតខែទុតិយាសាទឆ្នាំចសម្រាប់ទិស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី13ខែកក្កដាគ្រិស្តសករាជ2018ជាថ្ងៃសូត្រមួនកម្មវិធីបុណ្យដែលញាតិញោមពុទ្ធបរិស័ទចង់ធ្វើនៅក្នុងឱកាសនេះមានដូចតទៅទី1គឺការនមស្ការចំពោះគុណព្រះរតនត្រ័យទី2សមាទាននិងនិច្ចសិលទី3ចម្រើននៅព្រះប្រសង្ខេបទី4ស្ដាប់ព្រះសង្ឃសំដែងព្រះធម៌ទេសនាទី5ប្រមូលកុសលផលបុណ្យគ្រប់យ៉ាងពីញោមបានបំពេញ
តាំងពីដើមរហូតមកដល់ថ្ងៃនេះឱកាសនេះទៅទិញជូនទៅដល់បព្វការីជួនមានមេត្តាបេតាជាដូនជាតាមេត្តិកាទាំងពីរតានដែលបានបាក់បែកចែកឋានក្នុងលោកមកហើយជាពិសេសគឺស្វាមីរបស់ញោមអពរបស់ញោមអពរបស់កើតអពរមេតមានមិត្តជិតឆ្ងាយបង្កើតនិងថ្មីទាំងអស់តែជាមេត្តិកាទាំងពីរតានចឹងយើងបានបន់បានកសលគឺសេចក្តីសុខសេចក្តីចម្រើនដល់ខ្លួនព្រោះខ្លួនជាអ្នកធ្វើរួចហើយយើងនឹងទេសកសលជូនទៅដល់អង្គលោកទាំងអស់នោះហើយមិនត្រឹមតែអង្គលោកទាំងអស់នោះគឺយើងនឹងទេសជូនទៅដល់សពសត្វទាំងអស់ដែលមាននៅក្នុងវិរវត្តអសង្សារស្លាប់ការកើតស្លាប់មិនដឹងនៅទីណាដែលយើងតាំងចិត្តឧទ្ទិសកុសលផលបុណ្យទាំងអស់នៅដើមគ្រប់គ្រប់គ្នាចឹងហើយសូមយោងទាំងអស់ដែលមានសទ្ធាជ្រះថ្លាព្រះទានរសាសរភិវលានក្នុងពិធីបុណ្យនេះដែលយោងអាចថាបុណ្យបច្ច័យ4បុណ្យចម្រើនជួនបុណ្យកតាញូចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រៀបចំកាយវិការចិត្តដើម្បីឲ្យឋិតនៅក្នុងកម្មវិធីបន្តអបានបន្តបានកសលបានច្រើននៅទិសកសលជួនទៅដល់អស់លោកនិងសពសត្វទាំងអស់បានច្រើនសូមអនុមោទនាសូមអនុមោទនាបុណ្យបច្ច័យ4ចម្រើនបច្ចុប្បន្ននិងកតញ្ញូសូមអនុមោទនាសូមអនុមោទនាកម្មវិធីបុណ្យនៅក្នុងថ្ងៃសូត្រមន្តនេះសូមអនុមោទនាសូមអនុមោទនាណាមសក្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនាសាធុសាធុសាដូច្នេះសូមជួយលើកយកតាទៅអស់គ្នានឹងអ្នកតាមទៀតទៀតតាមបនយិតចំកាយចាចិត្តដើម្បីនឹងនមស្ការបរតនត្រៃថ្វាយគុព្រះជាមួយនឹងយើងខ្ញុំដូចតទៅនមោតាសៈភៈវៈតោអរិយតោសម្មាសម្ពុទ្ធាសៈនមោតាសៈភៈវៈតោអរិយសោភៈគាវីអង្គរណំសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសុខតោលោកាវិទូអនុន្តរោបុរិសត្តមមេសារតិសត្ថាទេវមនុសាគុណៈសੰយុត្តੰពុទ្ធេសិរសាអ្នកមានមិតញ្ញា
เอเมเฮสังคาเรเฮอัพพิโตจายามิสวาคาตองเฮกะเวตาทอโมสันตันเฮกาวอาการลิกาวเอเฮปังสิกาวเดปันโนเกเกเวตาสาเกเกสังคุจุปะเดปันโนเกเกเวตาสาเกเกสังคุยยะปะเดปันโนเกเกเวตาสาเกเกสังคุสามัยยะปะเดปันโนเกเกเวตาเวทสังคุยติเตมยันตาเรโพเรสายุกิลนิอันทาโพเรสาสงคาลีเอสาเพเกเวตาสาเวทสังคุอาหุไนยาวปาหุไนยาวเกเทไนยาวริกาปันไมยาวอนุนตารังปัญญาเขตังโลกังสาเตตังสุปะเดปันนาติตุเนสังตังสังแขงเสรสาเมเตียมิตังจะสังแขงเอเมสังกาเรอภิโภจญามิเจวะมัจจันตานะมะสัมมายยังนะมังสัมมารนะรัตตมะตะยังยังปัญญาภิสันทังวิปังลังอะลัมภังตัสสานุภิเวนะหัตตังกะไรยะสุนมัสการเลหะทาอัมเสรสัยปังกุมกุนแกงไปกุลลุมไรโลกาสุมปันกองโกสลายบันดอลยึดยมนาปิงโกสมาธิเรียดุลยุสาตุมตูเลียสุมอาวิกองจันบองอับบังแมงคุลแกงลายเอาเจียงเจนจะชายใครอันตรายคงไปเมียนดอยกำลังอานุเพียปัญญาเลียบเกียรโปรเทียนกองปัญญาใสเมียนสมบัติสามกงเมียนมูลดอยกุลเนมัสการไตรรัตนาประสาทผู้สมอาภิสัง
ងឋានណាទៀនងវនទាមីចេតយំសាបែនសាបតថានេសុបតិនទេតាំងសារីរកាភិនតមមហាពុទ្ធិនវត្ថរូបានសាកលាំងសាទាខ្ញុំសូមថ្វាយបង្គំជួបព្រះបរមម្ចាស់ឯព្រមទាំងព្រះសារីរកាភិននៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកបែកបួននឹកដោយលំហត់លំហើយចិត្តបរិសុទ្ធលើកកំផង់អញ្ចាលីនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលឋិតនៅគ្រប់ទីឋាននានានោះទាំងអស់ហើយដែលជានៃគុណព្រះមានគុណប្រសើរគួរតែតែងតែរំលោរំដោះទុក្ខព្រៃអន្តរាយសូមឲ្យខ្ញុំបានសុខធៀបចាក់ទុក្ខផងទាំងឡាយសន្ត្រូវទួចចិត្តឆ្ងាយសូមឲ្យថ្លៃមកជាមិត្តសូមតន់ព្រះអរិយយៈមេត្រីថ្លៃនេះសិនសូមបានឃើញធម៌ព្រឹកសូមដូចចិត្តប្រាថ្នាជាបែបរបស់សំបានដែលយើងសមាធិនៅលេខចាក់សិនឧកាសៈមេញំផងទេវិសុងវិសុងរៈខន្ធាយៈទេសារំទេនិសហបញ្ចសីលានិញ្ញាមៈទុតិយំព្រេតញាយំផងទេវិសុងវិសុងរៈខន្ធាយៈទេសារំទេនិសហបញ្ចសីលាបាទេយំពេលញាយំផនពេលវិសុងវិសុងរៈខន្ធថាយៈទេសារំនេនាសហបញ្ចសីលានិយចាមៈអនុគ្រហង្កថាសីលំទេតោលោផនទេនៈមោតសសគ្គវេតោអរហតោសម្មាសម្ពុទ្ធាសៈនៈមោតសសគ្គវេតោអរហតោសម្មាសម្ពុទ្ធាសៈនៈមោតសសគ្គវេតោអរហតោសម្មាសម្ពុទ្ធាសៈនៈមោតសសគ្គវេតោអរហសម្មាសម្ពុទ្ធសៈនិយមុតសៈតេកេវៈតោអរិហតោសម្មាសម្ពុទ្ធសៈនិយមុតសៈតេកេវៈតោអរិហតោសម្មាសម្ពុទ្ធសៈបតេហង្សរណង្កេចហាម
មីពុទ្ធានសារណង្គេឆាមីធម្មង្សរណង្គេចហាមីធម្មេនសារណង្គេឆាមីសង្ឃង្សរណង្គេចហាមីសង្ឃង្សរណង្គេឆាមីសុតិយំបិពុទ្ធានសារណង្គេចហាមីទុតិយំបិពុទ្ធានសារណង្គេចហាមីទុតិយំបិតហម្មង្សារណង្គេចហាមីទុតិយំបិខោមសារណង្គេចហាមីទុតិយំបិសង្ឃង្សារណង្គេចហាមីទុតិយំបិសង្ឃសារណង្គេឆាមិតតេយំបិពុទ្ធានសារណង្គេចហាមិតតេយំបិពុទ្ធានសារណង្គេឆាមិតតេយំបិតហម្មង្សារណង្គេចហាមិតតេយំបិធម្មានសារណង្គេឆាតតេយំបិសង្ឃង្សារណង្គេចហាមីតតេយំបិសង្ឃង្សារណង្គេចហាមីតិសរណកហណិងបរិបណ្ណិងអាមយហន្តិបណាតិបតាវេរមណីសកហាបតិងសមាទិយាមិបណាតិបតាវេរមណីសកហាបតិងសមាទិយាមិអតនិយទិនិយវេរមណីសកហាបតិងសមាទិយាមិអតនិយទិនិយវេរមណីសកហាបតិងសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសកហាបតិងសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសកហាបតិងសមាទិយាមិមុសាវាទិវេរមណីសកហាបតិងសមាទិយាមិមុសាវាទិវេរមណីសកហាបតិងសមាទិយាមិសុរាមេរយមជ្ជបមាទតហនាវេរមណីសកហាបតិងសមាទិយាមិសុរាមេរយមជ្ជបមាទតហនាវេរមណីសិក្ខាបទំសមាទិយាមិឥមានិបញ្ចសិក្ខាបទិនិសាទកង្កតវាអបមាទេនៈនិចកលੰសមារខេតបញ្ញាមេផន្តិ
សិលេនៈសុខតੰយន្តិសត្វទាំងឡាយបានទៅកាន់ឋានសួគ៌ក៏ព្រោះសិលសិលេនៈភុក្ខសម្បទាសត្វទាំងឡាយបរិបូរទៅដោយភោគៈពូគឺទ្រព្យសម្បត្តិក៏ព្រោះសិលសិលេនៈដល់ទាំងយន្តិសត្វទាំងឡាយបានទៅកាន់ទីរលត់ទុពោគឺព្រះនិព្វានក៏ព្រោះសាលតស្មាសីលังវិសោធយីព្រោះហេតុនោះហើយសត្វសត្វបរោះទាំងអស់អ្នករសានៅនិច្ចសាលក៏បីរសាឲ្យបរិបោបរិសុទ្ធកុំឲ្យសាលមកឡើយសាធុសាធុសាធុវិបតេបតេពីយសពសន្តតេសុវិយសតតុគនិសាយៈបតតំព្រមញ្ញានុបតេបតេពីយសពសន្តតេសុវិយសបបៃវិនិសាយៈបតតំព្រមញ្ញកលានុបតេបតេពីយសពសន្តតេសុវិយសបរូបវិនិសាយៈបតតំព្រមញ្ញកលានុសោកការណាទាំងឡាយចម្រើនព្រះបរិទ្ធិជាយ៉ាងណាគល់ដើមអីការពៀមឈៀសនៅវិបត្តិទាំងឡាយគឺស្អីអត្រៃនឹងគួងអើបិញ្ញាទុកញ៉ាំភ័យញ៉ាំរោគទាំងអស់ឲ្យវិនីបាទទៅឈុតកេកំមេចរូបេងគិរិសិខារតតេចន្ទលខេវិមានណេទេបេរតេចក្យមេតរុវណកហនេកេអវតំមេកេតេបុមមេយានតោទេវិយចលតលវិសមេយកកានធម្មបញ្ញាគិយតតតន្តាសន្តិកេញានមនិមរវិកណំសតវមេសនន្តតម្មសវនកានឡោអយំបតន្តតម្មសវនកានឡោអយំបតន្តតម្មសវនកានឡោអយំបតន្តមុទសៈភិតេវតោអរហតោសម្មាសម្ពុទ្ធសន្នមុទសៈភិតេវតោអរហតោសម្មាសម្ពុទ្ធសន្នមុទសៈភិតេវតោអរហតោសម្មាសម្ពុទ្ធសពុទ្ធានសរណំកាយចាមេតំមំសរណំកាយចាមេសង្ឃំសរណំកាយចាមេទុក្ខយំពុទ្ធានសរណំកាយចាមេទុក្ខយំបេតំមំសរណំកាយចាមេទុក្ខយំបេសង្ឃំសរណំកាយចាមេតតេយំបេពុទ្ធានសរណំកាយចាមេតតេយំបេតំមំសរណំកាយចាមេតតេយំបេសង្ឃំសរណំកាយចាមេសម្ពុទ្ធេ
จะตุยจะสัญจะสหัสเกปัญจะสัตตสหัสเนเมยเมเสระสาหังเมสังธรรมัญจะสังขัญจะอัตเรนเนเมยเมหังนัมมะการานุปยเวนะหันทวาสะเปวาจเวอเนกาอันตรายาเปเวนะสันโตอาเสสตาสัมปวันเทปัญจะปัญญาสัญญาจะตเวสัตสหัสเกตสัสสตสหัสเนนะเมียเมเสรสาหังเตสังธรรมัญจะสังขัญจะอัตตะเรนะนะเมียเมหังนะมะการานุปยเวนะหันวาสเปอปาตะเวอเนกาอันตรายาเปเวนะสันโตอาเสสตสัมปันเทนะวันตรสเททัจจาไลสสหัสเกเวสัทเทสัทธะสหัสเนนะเมยเมเสรสาหังเตสังธรรมัญจะสังขัญจะอัตเรนะนะเมยเมหังนะมะการานุปยเวนะหันวาเปอปาอันตรายาเวเวนัสันโตอาเสสะโตอิสันตังสันเตจาตาเตสารณะสารณะเอทะโลกันตะเรเวียพรมเมียพรมเมียยะคุณะกะนะกานะภิยวะทาสัพพะกาลังเอเตอายันตะเตเววะระกะนะกะมะเยเมโลริยะเจวะสันตาสันตาสะเหธัมมะเนวะระวัจจนังสะตะเมอะกังสะเมอะกังสะเปสะจะกะวะเลสะยะกะเทเวะจะพรหมมะนะยังธัมมะเหปัญญาสัพพสัมปันเทสะทะกังสัพเพตังนะโมตัสสะสัมมะกิยสะสะเนรตาปะมาตะระหิตาหันโตอะระหังเสสะทาสะสะนะสัจจโลกัสสะวะเทภวะตุสัพพิยะสะสะนัมปัจจโลกังเตวียะระค
ហន្តសបតិយាថានអន្តសហសាពេហេញាទេធិយញ្ចធវាតសវាសានៃចន្ទយងសសាទេវកាទេរាសានចន្ទយន្តាបេណេវេជានិងសមាំងកលាញ្ចកវាលសហសេសុតសសុយេណតតខង្កាលំអង្គិយតានិវៈប្រមណិវេសនាយ៉ាងលោកនិយថោទេសេសេសាបបាបវេនិងអនន្តយ៉ាងសតវាសបតកេហេមិញ្ចន្តេសង្ឃយានរិយតេកណោបេតំមង្គលន្តំភណមមហេបនិធានតោបតាយតតាកតាសតសភារមិយោទេសឧបបារមិយោទេសបរមត្ថបារមិយោបញ្ញមហាបុរេចាកេតេសោចរិយាបេតមភវេកាពិវេកន្តិញជាតំអភិណាខមណិញបតិនិចរិយាំពុទ្ធិផលំកេមិយរវិជ្ជយំសាភញ្ញាញាណបដិវេធំលោកថរតំមេទេសាពេពេមេពុទ្ធកុណេអវេជេធ្វាវេសានិយាសុបាការន្តរេសតិយាមរតិងបរតិងករន្តោអាយាស្មាអនន្តធេរោវិយការិញ្ញាតំកុបាថាបេតវាកោរិសតសហសេសជាកវាលេសទេវតាយាសានំហន្តយញ្ចវេសាលិយំបុរេរោគិមនសតបេកសម្បតានទេវតំមយំកបមន្តរតិអភិសិបរតន្តំរណមមហេនិធិពុតានិសមាកតានិភមមានិវិយានិមអន្តលកេតតកតំទេវមនោសពោចិតំពុទ្ធំនមោសមេសវតតហន្តយានិធិពុតានិសមាកតានិភមមានិវិយានិវិយាអន្តលកេតតកតំទេវមនោសពោចិតំនមោ
សុវត្ថិហត្ថយានិថាពុទ្ធានិសម្មាកតានិភុមមានិវិជាអន្តលកេតតកតេងទេវមនោសពោចិតំសង្ឃំនមាសាមសុវត្ថិហតយន្តនិមត្តានវេមានកលាញ់ជាយោចាមអតិអបោសកណាសសតបាបានអតសបេណាងអកន្តានពន្ធាភាវេនធម្មាណុភាវេនសង្ឃាណុភាវេនវេទសមេតតបាបថាណតកាភយាបថាចនាភយាសោកាបថាចនេសោកាហន្តសាភិភិបាណោឯតាវតាចាមហេសម្បតាំបញ្ញាសម្បតាំសាភិទេវាតោសាបសម្បតិសតិយតិណានកតានតោសាធិយសីលានលានអង្គសាបតិយយវនិយភិរតាហំលោកេឆានទុទេវតាកតាសាភេយិយបលាបតាបច្ចេកានិយយំបលាំអរហន្តានិយតេចេហំបន្ទិនិសាភៈសោយហការណិកោលេតោហេតយសាបបានេណំពរេមបាបាไม่สาเปียตาสามปัตติมัตถมังเอเทนะสัยจะเวเจนะหันตเตจยมังกะลังจะยันตาวติยะโมเลสัจจานังนันเทวะตะโนเอวังภังวิจโยหาเอเจยะសេចក្ដីមង្គលេបារាជីតបារលង្ខេសេសេបតវិបោខរេអភិសេកេសាបពុទ្ធេនំអគ្គបតោបមោសមង្គលានសភាពេធានសហតេតានសកនាសមហតតោចសយតានឡាមិចារីសពកាខេមង្គយកម្មង្គវិជាកម្មង្គបតាខេណង្គបតាខេណង្គមន្បណៃទីបតេកណាបតេកណានិកាតវណលបន្តតេបតេកណេ
សាធុសាធុសំយោគទៅអស់គ្នាតាមចិត្តដើម្បីស្ដាប់ប្រសងសូត្រធម៌ដើម្បីប្រកបនៅពុទ្ធវិស័យគឺព្រះពុទ្ធរូបដែលញោមបានជៀវអំពីទីផ្សេងផ្សេងមកតាមទំនៀមទម្លាប់ប្រពៃណីពុទ្ធសាសនាខ្មែរយើងយើងត្រូវអភិសេកដើម្បីឲ្យវត្ថុដែលជារូបរាងនៃព្រះសម្មាសម្ពុទ្ធខ្លាយទៅជាប្រពុតជាពិតប្រកបតែព្រោះព្រះនាមហើយយើងគោរពបូជាចំពោះព្រះសម្មាសម្ពុទ្ធដើម្បីសេចក្តីសុខសេចក្តីចម្រើនរបស់យើងទាំងអស់គ្នាជាគណៈសម្រាប់ព្រះនាមព្រះអង្គធម្មធានមិនមានចាប់ធោះខ្លីៗសូមចម្រើនពរដល់យើងទាំងអស់ណាព្រោះពិធីចម្រើនព្រះបរិត្តក៏ចប់ទៅហើយឥឡូវចូលដល់ពិធីអភិសេកបងណាអភិសេកមកពីអភិពុពតសេចក្តិធាតអុបច្ច័យប្រែថាតំកុំមិនកើស្រោចស្រោពុទ្ធិពិធូចឹងនៅក្នុងពេលនេះយោបានជាវព្រះថ្មីបងណាហើយមិនតន់បានអភិសេកកាលពីមុនមកយើងសន្មតថាព្រះនៅជាឈើឬក៏ថ្មឬក៏ស៊ីម៉ង់តែពេលនេះយើងបំបត្តិពាក្យថាស៊ីម៉ង់ពាក្យថាថ្មពាក្យថាឈើចោលល្អណាដើម្បីតំកុំបង្កើឲ្យខ្ពង់ខ្ពស់ឲ្យមានហៅថារឹកមានអំណាចមានបារមីហ្នឹងហើយឲ្យមានហៅថាប្រធោ84000ព្រមធម្មខណ្ឌណាស្រោចស្រពធោទាំងអស់ហ្នឹងដើម្បីចុះនៅក្នុងពេលអាវិស័យនេះបងអញ្ចឹងបើនិយាយថាខ្មែរយើងទូទៅឲ្យតែជាវព្រះមកថ្មីហើយមិនអស់ចិត្តទេត្រូវតែធ្វើជាវិធីពុទ្ធិវិស័យឬអភិស័យដើម្បីស្រោចស្រពនៅគុណធម៌ដែលព្រះសម្មាសម្ពុទ្ធលោកបានត្រាស់ដឹងដល់អរុត្រសម្មាសម្ពោធិញ្ញាណមកជាវិស័យពុទ្ធគឺធម៌ទាំង84000ព្រមធម្មខណ្ឌហ្នឹងណាដើម្បីស្រោចស្រពស្រោចចុះនៅពុទ្ធធម៌ទាំងអស់ហ្នឹងឲ្យទៅជាពុទ្ធពុទ្ធពុទ្ធមេនបើចឹងដូច្នេះហើយជាសង្ខេបខ្លីៗខ្ញុំណាតាមលោកគ្រូចារ្យអធិការមានសន្និការអំពីមីនេះមិនឲ្យវិញប្រហែលទេក៏ប៉ុន្តែដល់ក្នុងពិធីអវិស័យគឺយើងសូត្រធម៌ទាំងអស់គ្នាតាំងពីប្រសងតាំងពីញាតិញោមពុទ្ធបរិស័ទបើណាដើម្បីពុទ្ធដូចគ្នាតែអវិស័យនឹងដើម្បីលើកតម្កើងកើព្រះទាំងអស់គ្នាសើពីគុណរបស់ព្រះទាំងអស់គ្នាបើណាចឹងសូមអុជធូបអុជទៀនបន្តពីញោមណាដើម្បីអវិស័យព្រះបងបងមកទៅយើងសូមមុនបងឥឡូវយើងអភិសេកហើយយើងបានធ្វើបុណ្យនៅក្នុងពេលនេះបានពីរផ្នែកបងណាផ្នែកទី1បុណ្យកតញ្ញុតៈវេទីហើយនឹងបច្ច័យបួនយមរតជនដល់ផ្នែកទី2បាននេះតែអភិសេកព្រះយើងណាហើយអភិសេកព្រះបានបុណ្យច្រើនណាស់យើងណាបងមកយើងទៅស្រុកខ្មែរឲ្យទៅធ្វើបុណ្យយមរតជនបុណ្យកតញ្ញុតៈវេទីគេតែតែទីព្រះយើងមកអភិសេកជាមួយគ្នាបងណា
មានគុណទៀតដែរវិណាក៏មានគុណប៉ុណ្ណាហើយមានអស័យពីគ្នាក្នុងភូមិកាលជាងដូចគ្នាដែលការអវិស័យទាំងមានច្រើនមានតាំងពីពុទ្ធិវិស័យមានតាវិណាអវិស័យរីជាអវិស័យប៉ុណ្ណាហើយតែក្នុងពេលនេះយកក៏ចាត់ទុកថាមានតាអវិស័យពុទ្ធិវិស័យណាជាងរួមជាមួយគ្នាហើយកូនចៅក៏មានការបង្គំបង្កើតយោគទៀតដែរអភិស័យយោគមេត្តាអភិស័យបានយកបង្គំបង្កើតយោគជាមេត្តាដ៏ពិសេសដែរប៉ុណ្ណាគេហៅថាសម្មិញអភិស័យណាណាអភិស័យចំពោះជនដែលជាសម្មិញដូចយោគជាមេត្តាវិញណាណាជាមេត្តាបានន័យថាជនជាសម្មិញសម្មិញគឺសម្រាប់បែបមេត្តារបស់កូនបាទជាងនៅក្នុងពេលហ្នឹងបានបួនបានទៅសរចាណាតាំងពីថ្មដល់មកយើងដែលបានធ្វើបទអវិស័យជាងនេះបាទថាបងកាត់ជាយូរទៅកាត់ជាយូរអត់មានអវិស័យលាយចូលទេប៉ុន្តែពេលនេះយើងលាយចូលទៅហើយណាបាទនិយាយចឹងហើយក៏ខ្ញុំធ្វើចឹងដែរតាមមុនណាខ្ញុំតែចង់បានចឹងដែរធ្វើចឹងដែរហើយក៏ទៅទេតែខ្ញុំមានសមត្ថភាពធ្វើបាទក៏ធ្វើបន្តមកព្រោះពេញព្រះខ្ញុំមកដាក់ជាងនេះនឹងពេញទៀតតាមមុនអត់ណៃណាស់ទៀតឬសូចឹងថាបានប៉ុនបាទយកទុកនឹងសិនណាហើយយើងអភិសេកសូត្ររំលឹកនឹកគុណព្រះដោយខ្លីៗសិនហើយចាំយើងបាច់ការក្រោយបាទសូមអបមោទនីសាធុសូមអបមោទនីនមស្ការព្រះរតនត្រ័យដោយសង្ខេបបងប្អូនសូមអបមោទនីសាធុอิเตเปสาวเพียแก้วเวอรหังสัมมาสัมพุทธเวจีจารณะสัมมานาสกกตาโลกเวตุอนัตตาปุรสัตยมัสสารติสัตตาเตWhat I'll say, what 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 I'll
Yeah.
Sampanna sau ke kau
វេអិតិបិអត្ថថាណឧបបារមីសម្បន្នោសោភគវេអិតិបិអត្ថថាណបរមត្ថបារមីសម្បន្នោសោភគវេអិតិបិមេតាបារមីបានណោសោតកវេអិតិបិមេតាឧបបារមីសម្បានណោសោតកវេអិតិបិមេតាបរមត្ថបារមីសម្បានណោសោតកវេអិតិបិឧបេកាបារមីសម្បន្នោសោភគវេអិតិបិឧបេកាឧបបារមីសម្បន្នោសោភគវេអិតិបិឧបេកាបរមត្ថបារមីសម្បន្នោសោភគវេអិតិបិសសោបារមីសម្បន្នោសោភគវេអិតិបិទ្ធាសឧបបារមីសម្បន្នោសោភគវេអិតិបិទ្ធាសបរមត្ថបារមីសម្បន្នោសោភគវេអិតិបិសមត្ថង សបារមីសម្បន្នោសោភគវេអិតិប្រមន្ណលោកាចាប់ចាញ់ក្រុងវាចិត្តមោហនេមន្តឯមួយផានកាន់សាស្រាវុធនេមេជីព្រេមេកាលជាតមកចន្ទាតំពោសុធាព្រមដៃមេសេនាពុនលត់លន់ក្នុងសាសៀនដៃកម្មតិទេទៀមបរមីជាប្រធានក្រុងមាសក្រុងញៀនប្រតំកាយខ្វាយវានទៀរារីជាយមែងក៏ចូលមានដល់អ្នករាល់គ្នាដោយខែចិត្តជ័យញៀនព្រះស្នះមាសគ្រាលោហងព្រះមនិនបន្ទាកម្មចាញ់អលវាំងយៈគោខៅរឹងរងមិនតាំងនៅក្នុងខន្តីគុណសាស្យាអរិយត្រៃនៃនៃស្នៃ